វត្តអូត្រេសវត្តដូចជាចារកានិងជាការពីប្រឡងមកមានភាពរញ៉េរញ៉ៃឬក៏ទទួលយកបានយ៉ាងម៉េចសូមអរគុណអ្នកនោះទៅទៀតយកមកបន្តពីសារអូននៅទីនេះបាក់មកក៏ទួងចង់សួរថាលើមុននឹងប្រមោះរបស់ទុករឿងពីសាវនេះតើលោកតាបាញ់ណាឬក៏ថាកម្មការឬក៏សមាជិកគេព្រមមិនណែនាំប្រាប់មិនអីត្រូវលើចាំដល់ហើយដំណើរមុនទៅថាមានមានអ្នកមកណែនាំមានប្រកាសទាំងលោកទាំងកម្មការទាំងជាការពីទាំងខាងច្រកក្រុមក៏ទៅមកគឺគេមកអត់ដាក់ពួកយើងតែហើយយើងទទួលការអប់រំនឹងទទួលការអប់រំមកនេះព្រោះតែយើងយកមកវិញដែរចាអញ្ចឹងបានន័យថាយើងគឺគាត់ក៏អបប៉ុន្តែការដូរនឹងគឺតែជាគ្នាចាចាអញ្ចឹងបាតុភិទ្ធិតាមនេះតើកិច្ចការចារការចប់កម្មវិធីតាមយ៉ាងមិនដែរអំផុសគឺមកពីខ្ញុំដែរទេខ្ញុំដាក់នៅកន្លែងលើខាងគាត់ឲ្យលក់លោកក៏មានកន្លែងឲ្យយើងលក់ដែរតែឲ្យយើងលក់ផាត់ឆ្លងគ្នាដើម្បីឲ្យជួយអាចចងទៅចូលអញ្ចឹងប៉ុន្តែពួកខ្ញុំនៅក្ដីខ្ញុំមកលក់ខ្លះនឹងកន្លែងអញ្ចឹងបានលក់ទាំងតែខ្លួនលោកអាចគ្រប់ឋានៈបានយ៉ាងដូចជាថ្ងៃនេះតើយើងនៅលើកន្លែងដែរឬក៏ទៅយើងនៅកន្លែងថ្មីថ្មីរបស់ខ្ញុំនេះអត់បាននៅក្នុងសកម្មភាពនេះទេណាយ៉ាងបានយើងឆ្លងទៅលើបែកខាងលើហើយយ៉ាងរាល់ព័ត៌មានតែបានសំខាន់ក៏មកខាងរបស់គេបានតាមការស្ទាយដែរអត់ទេខ្ញុំសូមជួយបន្តផងនៃការនេះបាទស្ញ្ញាសូមថាខ្ញុំគាត់មានផងថាបានពេលឬមើលរបស់នេះគឺមិនមកពួរទៅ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 បងអោះសូមឲ្យរឿងនឹងបងចាប់តែនឹងទៅអីសំហោនេះពួកយើងអស់ទេសូមជប់ឡាជប់ស្ញ្ញាគឺបញ្ចប់ពីថ្ងៃនឹងដំណងទៅពួកអីពួកខ្ញុំទទួលកំហុសថាពួកខ្ញុំខុសចាពួកអីលោកបានតែចាំហើយម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតអញ្ចឹងណាបើដល់សាលាក្រុងយើងមិនណែនាំជាមកនិយាយអប់រំយើងប៉ុន្តែយើងនៅតែបំពេញហុកតាមនឹងគឺជាទទួលយកហើយយើងក៏បានប្រកាន់លោកខាងលោកអីដែរតាមអញ្ចឹងចង់ឲ្យបងបងនោះជួយបញ្ឈប់ការឡាការស្ ياء តាមនិយាយជាស្ដីពួកគាត់និយាយទៅលោកតែកតាវត្តនៅអូទៅហ្នឹងសូមឲ្យបងបងជួយឈប់និយាយបន្ទោសគាត់ពេលហ្នឹងទៅខ្ញុំទូកំហុសហើយអញ្ចឹងបងបងសូមជួយទៅខ្ញុំសូមតែប៉ុណ្្នឹងអរគុណលោកអ្នកបកខោះនឹងរកអត់ស្ើចាមិនមានទៅចឹងណាចាខ្ញុំអញ្ចឹងអរគុណណាសូមសៀខ្ញុំខមមិនចេលោកទៀតទៅព្រោះអត់ប្លុកអ្វីដែលយើងឃើញពេលខ្លះវាមិនដូចអ្វីដែលយើងគិតទេឃើញវាល្អមួយទៀតពេលខ្លះវាខ្ញុំសូមផ្ដាំទៅបងៗមួយចំនួនកុំឆ្លើយថាលោកយកដបងវាយគេចាលោកតាបានយកដបងវាយអ្នកអង្អងនឹងទេខ្ញុំទទួលពោលយើងថាចាលោកតាបានយកដបងវាយគេមានណាពួកខ្ញុំមកនេះមានតែរបស់មែនតែរបស់បានយកអស់លោកតាបានយកដងវាយគេទេអញ្ចឹងបងបងសូមសូមនិយាយពីនឹងហើយចាប៉ះពាល់ទួតចាប៉ះពាល់ពីការពិតទៅពួកខ្ញុំជាអ្នកលោកមួយចំនួនខ្ញុំអត់បាននិយាយអីទេតែបែរជាអ្នកខុសនិយាយពីខ្ញុំមានទៀតចាំទៀតចូលទៅខាងអ្នកលោកនំមានខ្សែជាប់លោកអីទៅអត់ទេគឺពួកខ្ញុំមកតាមខែអស់អ្នកបាត់ដបងលោកបណ្ដាស្គាល់ខ្ញុំសោះមកចា៎មិនអីបងចឹងថាខ្ញុំអត់មានខ្សែវាខ្នងអីមែនទេគឺរៀងខ្លួនចឹងមកលោកលោកខ្ញុំជាខ្ញុំចឹងណាអត់មានថាខ្សែនៃការខ្សែវាអីអរគុណបងណាអរគុណអរគុណណាដែលបានចូលរួមហើយចាំដឹងថាព័ត៌មាននឹងវាខ្លាំងមែនឥឡូវនឹងថ្ងៃនឹងក៏នៅតែកាន់តែក្តៅការឡាយការផ្សាយនេះអង្គការកម្មន្តនេះចឹងថាចំពោះអ្នកនៅក្នុងខេត្តយើងដឹងផុតណាស់ហើយខ្ញុំ